មរិមាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Aryong Pharma Cambodia បាទឥឡូវនេះយើងនាំគ្នាងាកទៅឯខេត្តបន្ទាយមានជ័យវិញម្ដងដែលសាមានក្រុមទាហានមួយក្រុមប៉ុន្តែមិនដឹងជាក្រុមទាហាននោះគាត់មកពីកងពលណាអង្គភាពណាទេហើយគាត់មានឈិតកភ្លើងហើយគាត់ស្លៀកពាក់ស្វិលហើយគាត់ជិះឡានទំនើបទៅហើយគាត់ពាក់ផ្លាកលេខខមហ្នឹងគាត់បានទៅបោះបង្គោលរំលោភយកដីរបស់ប្រជាពលរដ្ឋនៅទីនោះហើយមានការគំរាមរកចាប់ប្រជាពលរដ្ឋដាក់គុកទៀតបាទហើយអញ្ចឹងករណីនេះកើតឡើងនៅឯកើតឡើងនៅបាទសូមអធិស្ឋានកើតឡើងនៅថ្ងៃទី8ខែឧសភាឆ្នាំ2019ស្ថិតនៅភូមិទួលប្រាសាទសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យអញ្ចឹងចង់ដឹងថាតើករណីនេះវាខ្លះរបៀបបន្ទុះសារាយនេះរបៀបមិនខ្លះសូមឲ្យសហការីជួយចាក់សម្លេងការតទល់នេះបន្តិចមើលបាទឲ្យថតទៅថតទៅណាអញចាំថតតាមឆ្លៃថតចាំណាអីឡងអត់ដែរនេះអាយយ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 
ាបាទសៀកកភ្លើងខ្លីនៅចកេះទៅប្រិមិត្តអត់ដឹងថាកម្លាំងខាងណាទេប្រិមិត្តបាទបើកឡើងខមមកមកបងបាទនេះនេះផ្លាក់លេខខមមកផ្លាក់លេខខមមកបាទប្រិមិត្តណាបាទហើយចកោស្ដានទៀតរត់ទៅមានពន្ធទៀតបាទប្រិមិត្តបាទកបាត់កបាត់អស់លុចបាទយកបតោបតោយកបតោកាត់ផ្លូវបតោកាត់ផ្លូវបតោកាត់ផ្លូវបងផ្លូវចិត្តបងផ្លូវចិត្តដាក់បតោកាត់ផ្លូវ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 បាទមានបញ្ហាគម្រាមដបបងប្អូនប្រជាពលរដ្ឋគម្រាមយកតកត់ដាក់គុកព្រីសតទេបាទព្រីមិតបាទបាទព្រោះរឿងតែដីធ្លីបាទទៅកប់ក្នុងដីឬយកខ្សាច់រគេហៅថាផេះយកក្នុងជះទៅក្នុងដីណាហ្នឹងជះចោលណាក្នុងដីបាទអញ្ចឹងមនុស្សយើងមុននឹងងាប់ទៅនាំគ្នាឆ្លោះយកដីសិនហ្នឹងហើយពេលឥឡូវនេះនៅរស់នាំគ្នាស្រឡាញ់ដីណាបាទតិចទៀតដីស្រឡាញ់វិញហើយបាទហើយពាក់ព័ន្ធនឹងបញ្ហានេះខ្ញុំបានឲ្យភ្នាក់ងាររបស់យើងនៅភីដែលគាត់ប្រចាំនៅខេត្តបន្ទាយមានជ័យឲ្យគាត់តាមដានរឿងនេះបន្តទៀតសួរថាតើដីនោះដីរបស់ប្រជាពលរដ្ឋមានទំហំប្រមាណដែលត្រូវបានក្រុមមិនស្គាល់អត្តសញ្ញាណគាត់ទៅបោះបង្គោលរំលោភយកហ្នឹងអញ្ចឹងព័ត៌មាននេះយើងឆ្លេះប៉ុណ្ណេះសិនហើយយើងនឹងផ្សាយនៅព័ត៌មានបន្តទៀតពេលដែលយើងបានទទួលព័ត៌មានថ្មីហើយចង់ដឹងថាតើក្រុមទាហាននោះគាត់ពាក់ស្លាកលេខហ្នឹងស្លាកលេខคล้ายๆឬស្លាកលេខពិតប្រកបបើស្លាកលេខពិតប្រកបប្រកបជារកឃើញហើយពាក់អាវសិបពាក់អាវក្រោះទៀតហ្នឹងបាទអាវយឺតតែអាវក្រោះទៀតហើយអាវក្រោះវាក្នុងអញ្ចឹងបាទពាក់អាវយឺតនេះបាទបាទហើយមុខគាត់ច្បាស់ល្អណាស់បាទហើយក៏ភ្លើងគាត់ស្ទែលហើយគាត់ជិះខោកប៊យនេះលយហើយគេកាត់ជិះថាជាប់ជិះដែនថៃគឺ style របស់គេតាមបែបថៃហ្នឹងហើយបាទហ្នឹងហើយហើយអញ្ចឹងសូមឲ្យលោកអាប់បាខេតក៏ដូចជាលោកមេតាហ៊ានបើសិនជាបានស្គាល់មុខកូនចៅហើយអញ្ជើញហៅគាត់ទៅកោះខ្យល់ផងបាទហ្នឹងហើយព្រោះគាត់ដូចជាអត់ស្រួលខ្លួនបាទមានឡានតែទំនើបតែបាទផ្លាក់លេខខមមកបាទទៅឲ្យដកដាក់ពីគោលបងសាចិត្តមកណាបាទហ្នឹងហើយគឺឲ្យតែក្នុងនាមជាកងទ័ពជានគរបាលបាទជាថ្នាក់ដឹកនាំគឺមានសិទ្ធតែដកបកគោលបានស្រេចចិត្តទាំងអស់ហ្នឹងហើយដើម្បីយកដីនោះជាសម្បត្តិរបស់ខ្លួនបាទដោយយកលេសថាដើម្បីអង្គភាពកន្លងមកអញ្ចឹងកន្លងមកហើយណាបាទប៉ុន្តែកន្លែងនេះអត់ទាន់នឹងថាដើម្បីអង្គភាពឬក៏ដើម្បីបកគោលប៉ុន្តែអង្គភាពនោះក៏យ៉ាប់ម៉េះខ្វះកន្លែងអីបានរត់មកបាទរត់យកមកថាដីស្អាតស្អាតដែលប្រជាពលរដ្ឋខំឆ្កាខំអីតាំងពីជំនាន់ក្របមីននៅកភ្លុះកភ្លាយបាទអាខ្លះផ្ទុះដាច់ជើងដាច់អីហើយនឹកឃើញថាអ្វីដែលគាត់កំពុងតែទន្ទ្រាននេះគឺផានផោបាយអីខ្លះគឺលុយបាទព្រោះតែលុយគាត់ហ៊ានធ្វើយ៉ាងដូចនេះគឺมันខ្លាចនឹងគំរាមมันខ្លាចនឹងសម្លុត
hay quạt ai nâng miền tới chỉ khi ta cam tiệt ngày khỏi bộ quạt miền khai nâng chỉ cái bạn đang hái tạp ba cầm hăng đích tùng bà nâng hơi chân bờ sân tam và phục quạt miền tôi chia bờ rót quạt ba tha phục quạt ban cặp ca nơi đây đầm bón đó cứ tăng chín năm mà qua mùa cao hơn bốn má nó bà hay từ thay mấy ní xe ta bị cầm từ lùi bọc cục ngặt ngặt hay quạt tam toán nó còn miền ca thọt khi bà hay chân quạt nè na anh chắc mình đang tham bọc cô của bà này nó quạt phơ phơ nó đập bay mình chia vì mê quát thì chẳng mày thế là anh ấy sẽ vô châu mau bị thay rồi bà đang tập nước mấy mấy không bà nâng hai chân tục ơi thân đặt nó bọc phụ quát tam đan và coi tiết ta vì chẳng mất như thế ngày cả mục đập bay dương vô mà chụp điệp chun xa thì lại chun ở bàn chia bàn to thì